ជំរាបសួរសូមស្វាគមន៍កាន់ឆាណែលរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយនឹងបង្ហាញអ្នកទាំងអស់គ្នាពីវិធីភ្ជាប់គម្រោងដោលុយរបស់មាតហ្វូនប្រចាំខែគឺយើងជាប់តែ4ដុល្លារទេយើងអាចធ្វើការលេងអ៊ីនធឺណិតបានរហូតដល់30ថ្ងៃយើងអាចធ្វើការខលការផ្ញើសារក្នុងប្រព័ន្ធ ADN កំណត់ក្នុងរយៈពេល30ថ្ងៃហើយលើបឿនអ៊ីនធឺណិតគឺលឿនឥឡូវនេះយើងចូលមកធ្វើការភ្ជាប់នូវគម្រោងប្រចាំខែរបស់មាតហ្វូនអ្នកទាំងអស់គ្នា4ដុល្លារនោះគឺយើងធ្វើការចොចផ្កាយ1536ផ្កាយ លេខ4ត្រង់ជ្រុកហើយចុចជូនទៅនោះយើងនឹងបានភ្ជាប់នៅកម្រងដូលុយប្រចាំខែរបស់មិត្តហ្វូន4ដុល្លារហើយហើយគឺនេះគឺជារបៀបភ្ជាប់ដោយមិនអូតូដល់ដល់ថ្ងៃយើងបញ្ចូលលុយសារថ្មីហើយយើងធ្វើការភ្ជាប់វាសារថ្មីឥឡូវនេះយើងមើលពីរបៀបភ្ជាប់ដោយអូតូវិញដល់ពេលយើងបញ្ចូលលុយថ្មីវានឹងចាប់ដោយស្វ័យប្រវត្តតែម្ដងរបៀបភ្ជាប់ដោយអូតូគឺយើងធ្វើការចොចផ្កាយ1536ផ្កាយលេខ4 កាយលេខ1ត្រង់ជ្រុកហើយចុចជូនទៅនោះយើងបានភ្ជាប់នៅគម្រោងដោលុយ4ដុល្លារហ្នឹងដោយអូតូនឹងហើយយើងបញ្ចូលលុយទៅវានឹងជាប់ដោយស្វ័យប្រវត្តតែម្ដងហើយរបៀបឆែកមើលលុយដែលយើងបានដោរួចនៅក្នុងប្រព័ន្ធមាតហ្វូនហ្នឹងគឺយើងធ្វើការចុចផ្កាយ1536ផ្កាយ097ត្រង់ជ្រុកហើយចុចបញ្ជូនទៅនោះយើងនឹងឃើញលុយដែលយើងបានដោរួចបាញ់មាញ់ ហ <lraid> <pance rapper�> ើយរបៀបឆែកមើលលេខទូរស័ព្ទខ្លួនយើងនៅក្នុងប្រព័ន្ធមាតហ្វូនហ្នឹងគឺយើងធ្វើការចុចកាយ99ទងជ្រុកហើយចុចជូនទៅនោះយើងនឹងឃើញលេខទូរស័ព្ទរបស់យើងហើយហើយមួយវិញទៀតរបៀបឆែកមើលឈ្មោះអ្នកប្រើលេខទូរស័ព្ទវិញរបៀបឆែកមើលឈ្មោះអ្នកប្រើលេខទូរស័ព្ទវិញគឺយើងធ្វើការចុចផ្កាយលេខ200ទងជ្រុកហើយចុចជូនទៅនោះយើងនឹងឃើញឈ្មោះ profile អ្នកប្រើលេខទូរស័ព្ទហ្នឹងហើយហើយមួយវិញទៀត បងយើងចង់ធ្វើការផ្ដាច់នៅគម្រោងដូលួយប្រចាំខែហ្នឹងវិញគឺយើងធ្វើការចොចផ្កាយមក1536ផ្កាយលេខ0ទรงជ្រុកចොចបជូនទៅនោះយើងនឹងបានផ្ដាច់នៅគម្រោងប្រចាំខែ4ឡាហ្នឹងដោយជោគជ័យអញ្ចឹងវីដេអូនៃការបង្ហាញពីវិធីភ្ជាប់គម្រោងដូលួយប្រចាំខែរបស់មិត្តហ្វូន4ឡាគឺសូមចប់ត្រឹមហ្នឹងសូមអ្នកតាគ្នាជួយរំចොចអសនសាប់ស្ក្រៃនិង like និងក្រាំវីដេអូនេះផងសូមអរគុណ